ជំរាបសួរនិងសួស្តីបងប្អូនយើងទាំងអស់គ្នាបងប្អូនថ្ងៃនេះគឺថ្ងៃទី1ខែ6ឆ្នាំ2026បងប្អូនមើលណាបាទមើលដើមតារ៉េនខ្ញុំមើលអានេះយើងដាំជួរ5ម៉ែត្រ1 5ម៉ែត្រ1ហើយបងប្អូនមើលមែកមើលនោះមែកអាញ៉ៃបាទមែកឡើងស្អេកស្កាស់យើងខ្លាចតែមែកស្អេកស្កាស់ផ្លែមិនស្អេកស្កាស់អានឹងបានយើងគួរទៅយកមែកយកអីចេញដើម្បីរកផ្លូវដែលវាឲ្យផ្លែច្រើនក៏ប៉ុន្តែបងប្អូនមែកស្អេកស្កាស់ផ្លែក៏ស្អេកស្កាស់តែបងប្អូនចាំបាច់ចាយពលកម្មទៅយកមែកអញ្ចេះទៅយកមែកអញ្ចោះអស់ថ្លៃពលកម្មដល់សន្ធឹកសន្ធាប់អស់ថ្លៃថ្នាំដល់សន្ធឹកសន្ធាប់បងប្អូនមើលនេះមែកស្អេកស្កាស់ណែមែកស្អេកស្កាស់ចំការនេះចំការអា1ហិកតាកន្លះយើងដាំ300ដើមមែកក៏ស្អេកស្កាស់ដើមក៏ស្អេកស្កាស់តែផ្លែវាក៏ស្អេកស្កាស់1ហិកតាកន្លះឆ្នាំនេះគឺតារ៉េននេះឆ្នាំទី10ប្រមូលផលហើយឆ្នាំទី10គឺយើងបាន14800ផ្លែបាទដាំក៏ស្អេកស្កាស់បាទទេមែកក៏ស្អេកស្កាស់ផ្លែក៏ស្អេកស្កាស់លុយក៏អីគេក៏ពេញហៅប៉ៅអានេះបានគេហៅថាការធ្វើកសិកម្មមាននិរន្តរភាពពេលឆ្នាំទី5ទី6ទី7ទី8នេះគេថាតាកាំងដាំតារ៉េនស្អេកស្កាស់មានតែមែកហើយនឹងស្លឹកទេតែដល់ឥឡូវតើមានតែមែកហើយនឹងស្លឹកដែរឬទេអញ្ចឹងបងប្អូនដែលតែងតែជាអ្នកដាំដុះដំណាំតារ៉េនដែលតែងតែទទួលឥទ្ធិពលពីអ្នកបច្ចេកទេសអញ្ចេះអ្នកបច្ចេកទេសចុះសូមអញ្ជើញមកមើលចំការតារ៉េនតាកាំងនៅមេមត់ដាំ5ម៉ែត្រ10ម៉ែត្រមែកក៏ស្អេកស្កាស់ផ្លែដើមក៏ស្អេកស្កាស់ផ្លែក៏ស្អេកស្កាស់បាទដើម្បីដកចំណុចអាកំបាំងនៅក្នុងផ្លូវចិត្តចេញតាកាំងដាំតារ៉េននេះដើម្បីបកស្រាយអាមែកអញ្ចេះអាមែកអញ្ចោះគេចេះថាប្រើនិយាយអញ្ចេះអញ្ចោះតាកាំងចាយពេលវេលា10ឆ្នាំបាទទើបផ្ដល់ជាបទពិសោធន៍ផ្ដល់ជាវីដេអូជូនដល់បងប្អូនដែលចំនួនក្រោយកំពុងតែបន្តដាំនោះកុំឲ្យលិចកុំឲ្យកើតឈួតអស់1ហិកតាកន្លះប្រើតាមប្រព័ន្ធជីធម្មជាតិប្រើតាមប្រព័ន្ធជីសរីរាង្គរបស់តាកាំង14800ផ្លែទៅលើកាឡាផ្ទៃ15000ម៉ែត្រការ៉េមកដល់ថ្ងៃនេះក្នុង300ដើមមានតែខូចខាតអស់តែ4ដើមឯងខូចខាតអស់តែ4ដើមអញ្ចឹងបងប្អូនដែលបានធ្លាប់មើលវីដេអូខ្ញុំកន្លងមកបាទទេសូមបន្តមើលវាតទៅទៀតដូចថាមុនគឺតែងតែតាកាំងថាអូចំការតារ៉េនអាតាកាំងដាំតារ៉េន5ម៉ែត្រ10ម៉ែត្រនេះបងប្អូនមកមើលផ្លែចឹងណោមើលចឹងណាបងប្អូនហ្នឹងមែកស្អេកស្កាស់អត់ហើយទល់ឈើនេះក៏ស្អេកស្កាស់ដែរណានេះទល់ឈើក៏ស្អេកស្កាស់ដែរនោះមើលផ្លែនោះអូកុំអីអាខ្លះទៀតមានវីដេអូខ្លះទៀតនេះដើរមកទើសក្បាលអញ្ចឹងកាត់មែកនឹងចោលអស់នេះអានេះទើសក្បាលកាត់មែកចោលនេះបាទតិចតែមើលវីដេអូគេផ្សេងដើរមកឲ្យតែទើសក្បាលកាត់ចោលទាំងអស់ហើយនេះកាត់ចោលហ្មងផ្លែអានេះផ្លែចំនួនទី1នេះមាន signal មានសញ្ញានឹងទៀតដូច្នេះបងប្អូនវីដេអូនៅក្នុងសង្គមទុរេននៅក្នុងសង្គម social media តែងតែធ្វើមកដើម្បីទាក់ឲ្យតាមដានហើយទទួលលុយពីវីដេអូទេតែបងប្អូនជាអ្នកដាំដុះប្រយ័ត្នខាតទាំងពេលវេលាខាតទាំងលុយថ្លៃពលកម្មខាតទាំងលុយថ្លៃទិញថ្នាំ2អ្នកដែលធ្វើវីដេអូហ្នឹងទៅទៀតអញ្ចឹងណាជម្រាបជូនអញ្ចឹងបងប្អូនមើលថតទៅខាងក្រោយគឺសិតតែផ្លែហ្នឹងផ្លែអញ្ចឹងណូមើលអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះចង់ជម្រាបជូនបងប្អូនថាដាំស្អេកស្កាស់មែកស្អេកស្កាស់
ផ្លែក៏ស្អេកស្កះលុយក៏ណែនអប៉ៅថ្លៃដើមក៏ត្រូវបានកាត់បន្ថយសូមអរគុណច្រើនសូមជម្រាបលាបាយបាយ